សួស្តីបងប្អូនឥឡូវយើងបន្តដល់លំហាត់លេខ2ណានៅក្នុងមេរៀនប្រូបាបសម្រាប់បងប្អូនថ្នាក់ទី8អញ្ចឹងដោយលោកគ្រូបានធ្លាប់និយាយអញ្ចឹងណាទោះបីលំហាត់ថ្នាក់ទី8ក៏ដោយបងប្អូនថ្នាក់ទី7ថ្នាក់ទី9អាចរៀនទាំង3កម្រិតអាចចូលមើលចូលធ្វើទាំងអស់គ្នាណាព្រោះអីលំហាត់ហ្នឹងមានកម្រិតស្មើគ្នាបងប្អូនកុំគិតថាខ្លួនឯងថ្នាក់ទី7មើលលំហាត់ថ្នាក់ទី8បាក់ធ្វើបាត់ចេះមែនទេមើលទៅយល់ហើយលោកគ្រូប្រាប់ទៅយល់អាចចេះធ្វើបានណាទី9ក៏ចឹងដែរដូចគ្នាអញ្ចឹងមុនចាប់ផ្ដើមលោកគ្រូចង់ឲ្យបងប្អូន share ចែករំលែកទៅឲ្យបានសិស្សានុសិស្សខ្មែរយើងឲ្យបានកូនសិស្សទាំងអស់ដែលបានចូលរៀនចូលធ្វើលំហាត់នឹងទាំងអស់គ្នាណាអូខេអញ្ចឹងចាប់ផ្ដើមអានអូនតោះគេបោះក្របលុកលាក់មួយណាគេបោះក្របលុកលាក់មួយអញ្ចឹងបងប្អូនស្គាល់ក្របលុកលាក់ឯងពេលដែលអានមកបងប្អូនទៅគិតថាយីក្របលុកលាក់មិនទៅអញ្ចឹងលោកគ្រូបានគូរូបទុកក្នុងក្រោមអ្នកខ្លាចបងប្អូនអត់ស្គាល់អ្នកខ្លាចអត់ស្គាល់ក្របលុកលាក់នេះក្របលុកលាក់បែបហ្នឹងរូបរាងវាបែបហ្នឹងក្របលុកលាក់គឺមាន6ជ្រុងគឺមាន6មុខហ្នឹងគឺប៉ុនគ្នាទាំង6ប៉ុន្តែពេលដែលលោកគ្រូគូអញ្ចឹងអូនមើលទៅឃើញថាតូចធំជាងគ្នាអូនមើលទៅឃើញថាខាងនេះតូចជាងអាខាងមុខបែមុខចំយើងអូនមើលទៅរូបលោកគ្រូគូអូនមើលទៅហាក់បីដូចគិតថាអញ្ចឹងប៉ុន្តែក្របលុកលាក់លោកគ្រូប្រាប់ថាក្របលុកលាក់មុខទាំង6វាគឺប៉ុនគ្នាប៉ុនគ្នាទាំងអស់អាបែមុខមកចំយើងហ្នឹងហើយអាមុខចំហៀងនេះអាមុខចំហៀងលេខ3ហ្នឹងគឺជ្រុងរបស់វាហ្នឹងគឺមុខរបស់វាហ្នឹងគឺប៉ុនគ្នាអាលើនេះលេខ1ហ្នឹងគឺប៉ុនគ្នាអញ្ចឹងខាងដែលយើងមើលនេះឃើញ3មុខអញ្ចឹងយើងមើលអត់ឃើញមាន3ដែរនៅផ្នែកខាងក្រោយវាចេះរូបហ្នឹងវាចេះរូបចេះអញ្ចឹងណាអញ្ចឹងវាមកចេះអញ្ចឹងនេះអាបាតក្រោមអានេះបាតក្រោមហ្នឹងមានលេខដែរណាហើយអានេះចំហៀងខាងឆ្វេងហើយអានៅពីក្រោយចំទល់មុខជាមួយអាលេខ5ហ្នឹងនៅពីក្រោយហ្នឹងឃើញអត់អញ្ចឹងបងប្អូនមើលហ្នឹងវាមាន6ជ្រុងក្របលុកលាក់ហ្នឹងមាន6ជ្រុងគឺប៉ុនគ្នាទាំងអស់6ជ្រុង6មុខតាមពិតបើយើងនិយាយទៅវាថាតែ4ជ្រុងឯង4ជ្រុងប៉ុន្តែមុខវាមាន6វាមានអាកម្របលើក្រោមប្រៀបដូចយើងប្រអប់ដីសឬក៏កេះអីមួយឬក៏កាដូបងប្អូនប៉ុន្តែកាដូហ្នឹងវាសំប៉ែតវាអត់ស្មើមុខគ្នាឯងវា4ជ្រុងប៉ុន្តែបងប្អូនមើលរាប់ទៅវា6មុខវាមានបាតលើបាតក្រោមវាមានជាងឆ្វេងស្ដាំជាងមុខក្រោយអញ្ចឹងវាមាន6វាមាន3គូអញ្ចឹងណាចាអាហ្នឹងចឹងដែរក្របលុកលាក់ហ្នឹងបងប្អូនយល់ណាចេះលោកគ្រូរៀបរាប់ឲ្យយល់ក្របលុកលាក់បែបហ្នឹងអញ្ចឹងបងប្អូនយល់សង្ឃឹមថាបងប្អូនស្គាល់មើលទៅក្របលុកលាក់បែបហ្នឹងស្គាល់ណារកព្រឹត្តិការណ៍រកប្រូបាបនៃព្រឹត្តិការណ៍ខាងក្រោមកបោះបានលេខសេសកបោះបានលេខសេសតោះដាក់ចម្លើយកុំឲ្យវែងឆ្ងាយច្រើនចម្លើយអញ្ចឹងរកប្រូបាបវាសំខាន់រូបមន្តយើងចាំរូបមន្តដើម្បីរកប្រូបាបស្មើអីអូនប្រូបាបវាស្មើនឹងចំនួនករណីស្របចែកឲ្យចំនួនករណីអាចមិនអញ្ចឹងណាប្រូបាបស្មើនឹងចំនួនករណីស្របចែកចំនួនករណីអាចប្រូបាបនៃព្រឹត្តិការណ៍មួយស្មើនឹងចំនួនករណីស្របលើចំនួនករណីអាចសេខ្លីមកករណីអាចមកលើសេពាក្យមួយម៉ាត់ខ្លីចឹងមកករណីស្របលើអាចចឹងមកណាចំនួនករណីស្របលើចំនួនករណីអាចប្រូបាបនៃព្រឹត្តិការណ៍មួយអញ្ចឹងមុននឹងរកប្រូបាបត្រូវគិតលើករណីអាចសិនតោះគេបោះក្របលុកលាក់មួយគេបោះឡើងលើអញ្ចឹងក្របលុកលាក់បងប្អូនដឹងហើយក្របលុកលាក់លោកគ្រូបានប្រើអញ្ចឹងមាន6លេខមានលេខ1លេខ2លេខ3លេខ4លេខ5ដល់លេខ6នេះលេខ6លេខ1វានៅខាងលើអញ្ចឹងលេខ6នៅទល់មុខនៅក្រោមលេខ6អានេះលេខ3ខាងនេះលេខ4ចំហៀងខាងស្ដាំនេះលេខ4ណាអាលេខ5នេះទល់ខាងខ្នងវានោះលេខ2ទល់មុខលេខ2អញ្ចឹងលេខហ្នឹង6ហ្នឹងពេលបោះឡើងលើបងអូនបោះឡើងលើអារម្មណ៍យើងគិតថាពេលដែលធ្លាក់មកវិញអូនគិតថាអាចចេញលេខអីអាចស្គាល់ពាក្យថាអាចទេអាចចេញលេខអីអាចចេញលេខ1ទេគិតថាអាចទេអាចអាហ្នឹងអាចចេញលេខ1អញ្ចឹងគេរាប់មួយករណីចុះលេខ2អាចទេអាចដែរអញ្ចឹងរាប់ដែរលេខ3លេខ4លេខ5លេខ6អញ្ចឹងវាមាន6លេខអញ្ចឹងករណីអាចគឺមាន6ករណីអញ្ចឹងគឺករណីអាចគឺចំនួនមុខសរុបអញ្ចឹងករណីអាចឥឡូវរកករណីអាចទុកមួយមុនរកប្រូបាបយើងករណីអាចពួកអីទាំងអស់ហ្នឹងប្រើករណីអាចតែមួយឯងអញ្ចឹងរកប្រូករណីអាចមួយចុះ
ក្របឡុកឡាក់មាន6លេខនោះករណីអាចមាន6ករណីលោកសូមបញ្ជាក់ករណីអាច6ករណីនេះក្នុងករណីគេបោះក្របឡុកឡាក់1បោះក្របឡុកឡាក់1ហ្នឹងគឺមានន័យថាបោះម្ដងបោះក្របឡុកឡាក់1ម្ដងហ្នឹងគឺករណីអាចវាមាន6ប៉ុន្តែបើបោះ2ដងឬក៏បោះក្របឡុកឡាក់2ដំណាលគ្នាឬក៏បោះក្របឡុកឡាក់មួយប៉ុន្តែគេបោះ2ដងអញ្ចឹងករណីអាចរឿងផ្សេងវាអាហ្នឹងអានេះករណីអាចនៅចំនួនមុខសរុបនេះចំពោះតែករណីក្នុងការបោះក្របឡុកឡាក់មួយគ្រាប់ហើយបោះម្ដងទៀតអាហ្នឹងណាអូនយល់ឡើងឲ្យច្បាស់ចាំអាហ្នឹងថ្ងៃក្រោយយ៉ាត់លំហាត់ថ្ងៃក្រោយគេបោះក្របឡុកឡាក់ដែរប៉ុន្តែគេបោះ2ដងឬគេបោះក្របឡុកឡាក់ដែរគេបោះក្របឡុកឡាក់2អញ្ចឹងករណីអាចមកយក6ដែរយ៉ាត់ខុសអញ្ចឹងរឿងផ្សេងនេះលោកគ្រូនិយាយតែករណីអាចក្នុងក្របឡុកឡាក់បោះម្ដងតោះចូលដល់ខ្ទង់ករកប្រូបាបដែលបោះបានអីអូនបោះបានលេខសេសលេខអីខ្លះហ៎លេខសេសលេខក្នុងចំណោម6លេខចាប់ពី1ដល់លេខ6ពីលេខ1ដល់លេខ6ក្របឡុកឡាក់ពីលេខ1ដល់លេខ6ក្នុងចំណោម6លេខហ្នឹងលេខសេសមានលេខអីជាងករណីស្របលេខសេសមានលេខអីមានលេខ1លេខសេសលេខ3ហើយនឹងលេខ5គឺប៉ុន្មានករណីគឺ3ករណីអញ្ចឹងយើងបានប្រូបាបវាប្រូបាបសេបញ្ជាក់ថាសេសតិចប្រូបាបសេសស្មើករណីស្របចែកករណីអាចចឹងឃើញករណីស្របងាយ3លើប៉ុន្មានអូន3លើ6អានេះករណីស្រប3ករណីអាច6អញ្ចឹង3លើ6សម្រួលទៅឃើញ1/2បងអូនចែកជាទស្សភាគទៅឃើញចែកជាទស្សភាគទៅឃើញ 0.5 គិតជាភាគរយទៅស្មើនឹង 50% ណាអញ្ចឹងឆ្លើយដូចនេះខ្ទង់កមួយដូចនេះប៉េសេសទេខ្លីអញ្ចឹងមកបានណាប៉េសេសស្មើនឹងយកចុងក្រោយនេះយក 50% ចាប់មួយធូឃើញទេអញ្ចឹងងាយអូនងាយលំហាត់រកប្រូបាបងាយសំខាន់ឲ្យដឹងករណីអាចណាហើយករណីស្របរបស់វាណោះទៀតនេះខអីគេរកប្រូបាបមិនអូនខហ្នឹងរកប្រូបាបដែលបោះបានលេខយ៉ាងម៉េចបោះបានលេខយ៉ាងម៉េចលេខធំជាង3បាក់គិតទេអូនលេខធំជាង3លេខក្នុងចំណោម6លេខហ្នឹងលេខធំជាងលេខ3លេខអីខ្លះហ៎លេខធំជាងលេខ3អញ្ចឹងករណីស្របវាអូនត្រេមួយមកដាក់ថាករណីស្របលេខធំជាង3មានលេខអីខ្លះធំជាង3មានលេខ4មានលេខ5មានលេខ6តែអត់យកលេខ7អត់យកលេខ7ក្រឡឡាមានតែត្រឹមលេខ6ទេអញ្ចឹងគឺ3ករណីដែរ1 2 3គឺ3ករណីអញ្ចឹងនោះប្រូបាបយើងបានប្រូបាបវាប្រូបាបលេខធំជាង3ដាក់ថាធំជាង3ស្មើ3/6សម្រួលទៅខ1/2ចែកជាទស្សភាគទៅឃើញ 0.5 គិតជាភាគរយទៅស្មើនឹង 50%ដូច្នេះមួយទៀតទៅដូច្នេះប្រូបាបធំជាងប្រូបាបដែលចាប់បានលេខធំជាងលេខ3ស្មើនឹង 50% ដែរមិនដែរអូនស្រួលទេប្រូបាបស្រួលទេគ្មានអីស្រួលជាងធ្វើលំហាត់ប្រូបាបទេប្រូបាបតែប៉ុណ្ណឹងអត់មានអីបាក់គិតលេខឈឺក្បាលទេ
ôn mơ nghe tròn tròn nè cái nó anh miền lẹ liềm ấy pro báp để bọc bàn lê chạy đại những pram nọ ôn kết luôn ai thế không chùm nào của muối lê không chùm nào của muối lê chạp bị lệch muối pí crop lọc lá lệch bị crop lọc lá 3 4 5 6 នេះក្នុងចំណោម6លេខហ្នឹងក្នុងចំណោម6លេខហ្នឹងអញ្ចឹងចំណោម6លេខហ្នឹងគឺជាករណីអាចហ្នឹងក្នុងចំណោមករណីអាចហ្នឹងរើសមកលេខណាដែលចែកដាច់នឹងលេខ5ក្នុងចំណោមហ្នឹងលេខណាចែកដាច់លេខ5គឺលេខ5មួយនេះអញ្ចឹងមានតែមួយករណីទេអញ្ចឹងដាក់អានេះយើងចូលដល់ខ្ទង់កដាក់ថារកប្រូបាបដែលបោះបានអីអូនបោះបានលេខចែកដាច់នឹងលេខចែកដាច់នឹង5អញ្ចឹងករណីស្របលេខចែកដាច់នឹង5មានតែលេខ5មួយឯងមានតែលេខ5មួយគឺមួយករណីមានតែលេខ5មួយមុខគត់ណាមានតែលេខ5មួយមុខគត់ដែលចែកដាច់នឹង5អញ្ចឹងមានមួយករណីអញ្ចឹងយើងបានប្រូបាបពេដាក់ថាចែកដាច់នឹង5សេងពេងតិចចែកដាច់នឹង5អញ្ចឹងស្មើអីអូនករណីស្របឬករណីអាចដែរណាករណីស្រប1ករណីអាច6អញ្ចឹង1ភាគ6បងចែកជាទស្សភាគទៅ1ចែក6ចែកមកឃើញប៉ុន្មានអូនចែកទៅឃើញ0.1 រហូតអាហ្នឹង6ខួបណាដល់គិតអញ្ចឹងគិតជាភាគរយទៅគុណនឹង100%ទៅឃើញ16.66%ឃើញណាអញ្ចឹងដូច្នេះអូនដូច្នេះប្រូបាបលេខដែលចែកដាច់នឹង5បិទវងចកមកវិញគឺប្រហែលតាមពេលអាហ្នឹងយើងគឺអត់ដាច់អញ្ចឹងវាសេប្រហែលត្រូវជាងសេប្រហែល16.66%តាមលេខវាចែកអត់ដាច់វានៅតទៀតអញ្ចឹងវាយើងយកអត់អស់យើងដាក់ថាប្រហែលអញ្ចឹងណាអញ្ចឹងអូនសល់មួយទៀតសល់តុងខលោកគ្រូគិតថាបងអូនធ្វើបានអញ្ចឹងលោកគ្រូសម្រេចថាទុកឲ្យបងអូនធ្វើទៅមិនដែរអូនអូខេអូនអាចធ្វើបានទេអូនគិតថាខ្លួនឯងធ្វើបានអត់លោកគ្រូប៉ុន្តែលោកគ្រូគិតថាបងអូនធ្វើបាននេះករណីស្របយកតាមហ្នឹងលេខដែលធំជាងប្រូបាបដែលលេខបោះបានលេខដែលធំជាងលេខ1អញ្ចឹងលេខធំនេះអាក្នុងចំណោមករណីអាចមាន6លេខ1 2 3 4 5 6 6ករណីហ្នឹងអូនមើលលេខដែលធំជាងលេខ1មានចាប់ពីលេខណាទៅមិនលេខ2ទៅមានប៉ុន្មានករណីអញ្ចឹងប្រូបាបវារកឃើញហើយណាមានប៉ុន្មានករណីស្របវាមានប៉ុន្មានករណីអាចដដែលទេករណីអាច6ករណីហ្នឹងដែរអញ្ចឹងករណីស្របគឺគិតទៅឃើញហើយណាអញ្ចឹងបងអូនជួយធ្វើចម្លើយអាខ្ទង់ខហ្នឹងចុងក្រោយឲ្យលោកគ្រូតិចមកណាធ្វើបញ្ចប់លំហាត់ហ្នឹងណាហើយក៏វឹកហាត់សាកសមត្ថភាពខ្លួនឯងមកណាអញ្ចឹងបើមិនយល់ឬក៏នៅមិនច្បាស់ត្រង់ណាបងអូនមើលលោកគ្រូមើលមួយសារទៀតចុចមើលសារទៀតហើយធ្វើឡើងវិញធ្វើខ្លួនឯងទៅបងអូននឹងយល់នឹងច្បាស់ហើយនឹងអាចធ្វើខ្លួនឯងបានណាអូខេអញ្ចឹងប៉ុណ្្នឹងចឹងណាជូនពរសំណាងល្អសុខភាពល្អទាំងអស់គ្នាណាជួបគ្នានៅវីដេអូក្រោយ